យ700ដុល្លារដែលឯងយកមកឲ្យម៉ែនោះអីម៉ែបានទៅសួរលោកជំទាវហើយលោកជំទាវថាមិនបានតឡងប្រាក់ខែឲ្យឯងហើយក៏មិនបានប្រាក់មិនបានបើកហើយក៏មិនបានប្រាក់ឯងហើយក៏មិនបានបើកលុយ700ដុល្លារអីឲ្យឯងដែរឯងប្រាប់ម៉ែមកថាឯងបានលុយនោះមកពីណា លុយលុយអីតម៉ែម៉ែខ្ញុំបានប្រាប់ការពិតតម៉ែហើយហើយម៉ែជប់ខំខ្ញុំនៅនេះ Oh no! ឥឡូវនេះខ្ញុំបានប្រាប់ការពិតឲ្យម៉ែដឹងរួចហើយម៉ែជប់ខឹងខ្ញុំទៅណាម៉ែ Yes. ឲ្យខ្ញុំសុំទោសផងអ្នកមីងដែលខ្ញុំធ្វើឲ្យមានរឿងរ៉ាវបែបនេះកើតឡើង លោកប្រុសវុតលោកប្រុសហាមិនបាច់សុំទោសខ្ញុំទេនេះគឺជាកំហុសរបស់ខ្ញុំទៅវិញទេដែលបដៅបដៅដែលបដៅបដៅកូនមិនបានល្អនេះជាខ្ញុំទៅវិញទេដែលបដៅបដៅកូនមិនបានល្អទើបបានជាមានរឿងបែបនេះកើតឡើងនោះ Yes. អ្នកម៉ែមើលទៅលោកប្រុសសិត ពិតមែនហើយកូនមើលទៅលោកប្រុសវុតមិនចេញពីផ្ទះទេប្រុសវុតមិនចេញពីផ្ទះ គិតទៅគាត់ប្រហែលជាមិនចង់ចាក់ចេញពីផ្ទះនេះទេ ពិតមែនហើយកូនមើលទៅលោកប្រុសវុតណាដូចជាមិនចង់ចាក់ចេញពីទីនេះសោះហើយលោកប្រុសវុតត្រឡប់ទៅវិញមិនដឹងថាពេលណាទៅលោកប្រុសវុតមកលេងពួកយើងទៀតទេកូន Yes. មិនអញ្ចឹងទេម៉ាក់នឹងបញ្ជូនកូនទៅរៀននៅបរទេសជាមិនខាន ម៉ាក់ម៉ាក់ Oh my god! នេះដោយសារ នេះដោយសារតែកូនហ្នឹងបើកូនមិនធ្វើបែបនេះរឿងទាំងអស់ក៏មិនកើតឡើងដែរ ម៉ែឲ្យខ្ញុំសុំទោសខ្ញុំមកគ្មានចេតនាចង់ធ្វើអញ្ចឹងទេម៉ែ នេះបងលំអមានស្នេហាតាំងពីពេលណាមកម៉ែ អូយរឿងនេះម៉ែក៏មិនដឹងដែរតែម៉ែគិតថាកូនលំអងណាប្រហែលជាចេះមានស្នេហាតាំងពីបានជួបលោកប្រុសវុនមកតាំងពីបានជួបលោកប្រុសវុនហើយរឿងនេះហ่ะម៉ែក៏មិនដឹងដែរតែម៉ែគិតថាកូនលំអងណាប្រហែលជាចេះមានស្នេហាតាំងពីពេលបានជួបលោកប្រុសវុនដំបូងមកម្លេះតែមិនច្បាស់ទេ តែប្រហែលជាកូនលំអងណាស្រឡាញ់លោកប្រុសសិតមែនទេលោកប្រុសសិតកូនជ័យដោយពាក្យចាស់លោកពោលថាស្អប់ចំពោះ What? ឃើញដោយពាក្យចាស់លោកពោល No! កូនជ័យដោយពាក្យចាស់លោកពោលថាស្អប់ចំពប់លើ នេះកូនលំអងណាប្រហែលជាស្អប់លោកប្រុសវុតយូរយូរទៅក៏ធ្លាក់ក្នុងអន្លង់ស្នេហ៍លោកប្រុសវុតអី